ពីសាលាអង់គ្លេសដែលយើងហៅថា ធំធំជាច្រើនហើយបញ្ហាធំនៅក្នុងស្រុកខ្មែរយើងគឺយើងមានបញ្ហាធំធំជាច្រើនហើយបញ្ហាធំនៅក្នុងចំណោមនោះគឺថ្នាក់មូលដ្ឋានគ្រឹះដែលខ្មែរយើងអត់មានសិស្សខ្មែរយើងមានបញ្ហាក្នុងការរៀនអង់គ្លេសចាប់ពីបឋមរហូតដល់ថ្នាក់បញ្ញាបត្រព្រោះខ្ញុំបានបរៀនសិស្សមកច្រើនឆ្នាំហើយហើយសិស្សដែលខ្ញុំមករៀនមានគ្រប់ស្ថានគ្រប់កម្រិតតាំងពីថ្នាក់អនុវិទ្យាល័យរហូតដល់ថ្នាក់បញ្ញាបត្រសិស្សបញ្ញាបត្រដែល
ខ្ញុំសូមជម្រាបសួរអង្គលេខុសពីខ្មែរយើងត្រង់ថាអង្គលេគឺយើងប្រើ ហើយអង្គលេខុសពីខ្មែរយើងត្រង់ថាអង្គលេគឺយើងប្រើសំឡេងដើម្បីអានខុសពីខ្មែរយើងប្រើអក្សរសំឡេងឈ្មោះអក្សរហ្នឹងដើម្បីយកទៅអានយើងអាចប្រើសំឡេងទេអញ្ចឹងហើយបានយើងខ្មែរយើងរៀនគឺយើងប្រៀបធៀបយកអង្គលេទៅប្រៀបធៀបមួយខ្មែរយកទៅអានអញ្ចឹងពេលណាយើងរៀនរបៀបហ្នឹងគឺយើងដឹងខ្លួនឯងថាយើងប្រកាសជាខ្សោយខ្លាំងហ្នឹងហើយពេលយើងរៀនដល់និយាយស្ដាប់គឺយើងមានបញ្ហា ពីអេទៅដល់ហ្សីហ្នឹងប៉ុន្តែសំឡេងវាមាន46សំឡេងអក្សរអក្សរផ្សំវាមានច្រើនមានប៉ុណ្ណេះដែលយើងត្រូវរៀនអញ្ចឹងគឺយើងត្រូវរៀនពីអក្សរអក្សរផ្សំវាច្បាស់បន្តមកយើងរៀនពីរូលវាគេហៅថា 30 spelling rules ដែលយើងរៀនឲ្យច្បាស់ពីរូលវាលក្ខខណ្ឌវាបើយើងគួរណាយើងរៀនពីអក្សរអក្សរផ្សំសំឡេងយើងអាចដឹងពីរូលវាក៏យើងអាចប្រកបបានដែរ ខ្លះខ្លះគឺយើងត្រូវដឹងតែម្ដងបើនិយាយឲ្យដឹងទេគឺយើងត្រូវចាំតដែលឧទាហរណ៍ថាអក្សរ C1 ខ្ញុំបញ្យល់បន្តិចអក្សរ C យើងដឹងថាវាមានសំឡេងហ្នឹងបើសិនជាយើងអត់ដឹងពីរូលវាគឺយើងត្រូវចាំរហូតថាអានេះគេអានថា cat អានេះគេអានថា city យើងអត់ដឹងទេថាហេតុអីបានជាអក្សរកន្លែងនេះសំឡេងវាដោយអក្សរ S ហើយអក្សរតានេះមិនក៏សំឡេងវាដោយអក្សរ K អក្សរ C ដូចគ្នាអញ្ចឹង បើយើងអត់ដឹងរូលវានៅក្នុងចំណោមហ្នឹងទេគឺយើងនៅតែអត់ដឹងតារាគឺយើងត្រូវចាំតារាអញ្ចឹងវាមានរូលវាឧទាហរណ៍មួយទៀតមិនក៏យើងដឹងថាអានេះយើងអានថា cake សំឡេង A ហើយមិនបានយើងដឹងថានេះយើងអានថា stable ហើយមិនបានយើងដឹងថានេះសំឡេង A តដែលហើយមិនបានយើងដឹងថាពាក្យនេះសំឡេង cat អក្សរ A ដូចគ្នា A ដូចគ្នា A ដូចគ្នា ប៉ុន្តែមិនបានយើងដឹងថានឹងអានថាអញ្ចឹងគឺស្ថិតទៅក្នុង rule វានឹងឯង អញ្ចឹងដើម្បីយើងងាយក្នុងការរៀនភាសាអង់គ្លេសគឺយើងត្រូវរៀនពី teach smart នឹងឯង teach smart ហ្នឹងអត់សំខាន់ថាយើងធ្លាប់រៀនបានតិចច្រើនទេរហូតចាប់ពីសិស្សបឋមរហូតដល់បញ្ញាបត្រជាពិសេសគឺគ្រូដែលគាត់បង្រៀនហើយប៉ុន្តែគាត់មានអារម្មណ៍ថាគាត់អត់ច្បាស់នឹងដែរអាចសួរព័ត៌មានបន្ថែមគ្រូក៏អាចរៀនបានដែរគ្រូរៀនមកខ្ញុំច្រើនដែរអូខេ អញ្ចឹងថានឹងគឺយើងផ្ដោតសំខាន់ទៅលើfoundationថ្នាក់មូលដ្ឋានគ្រឹះនឹងដែលខ្មែរយើងអត់មានអានឹងភាគច្រើនខ្ញុំថា 90% គឺសិស្សខ្មែរយើងមានបញ្ហាទៅលើការអានហ្នឹងឯងអញ្ចឹងណាអញ្ចឹងមានចម្ងល់អីអាចសួរព័ត៌មានបន្ថែមបានហើយថ្នាក់ហ្នឹងគឺមានការទទួលខុសត្រូវរៀនអត់ចេះសងលុយវិញឲ្យទៅធ្វើតាមគ្រប់លក្ខខណ្ឌដែលគ្រូបានបញ្យល់អញ្ចឹងឆ្ងល់អីយើងអាចឆាតសួរហើយខ្ញុំនឹងបញ្យល់លម្អិតនៅក្នុងឆាតបន្ថែមអរគុណយើងជួបគ្នានៅក្នុងថ្នាក់រៀនបន្ថែមបាយបាយ